លោក Keisuke Honda ថាយើងត្រូវការកែតម្រូវការលេងជាច្រើនទៀតដើម្បីប្រជែងជាមួយក្រុមកម្រិតស្មារតីជប៉ុននីស៊ីហ្គេមឆ្នាំ2023លោក Keisuke Honda អ្នកចាត់ការទូតទៅក្រមជំនះជាតិកម្ពុជាបានលើកឡើងថាត្រូវការកែតម្រូវការលេងរបស់កូនក្រុមជាច្រើនទៀតដើម្បីត្រៀមប្រកួតជាមួយក្រុមកម្រិតស្មារតីជប៉ុននៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាការគាំទ្របញ្ជារបស់ខ្សែប្រយុទ្ធអន្តរជាតិរូបនេះ បន្ទាប់ពីក្រុមជម្រើសជាតិអាយុក្រោម23ឆ្នាំកម្ពុជាបានបញ្ចប់ការប្រកួតជម្រុះពានរង្វាន់ AFC U23 Asian Cup Uzbekistan 2022 Qualifier នៅប្រទេសជប៉ុនពិសេសក្រោយចាញ់ក្រុមម្ចាស់ផ្ទះ U23 Japan ដោយលទ្ធផល4ទល់នឹង0កាលពីម្សិលមិញ បន្ទាប់ពីក្រមគោព្រៃចំតុងកម្ពុជារបូត4គ្រាប់ក្រមអ្វីជាងក្រមជំរើសជាតិយុវជននៃប្រទេសកម្ពុជាលោកហុងដាបានបញ្ជាក់ថាវាមិនមែនជាការប្រកួតដកអក្រៈនោះទេត្បិតគូនក្រមរបស់យើងបានបង្រាញ់ទៅពួកគេពីការលេងលអខ្លះតែអ្វីដែលគួរឲកត់សម្គាល់គឺលោកបានជំរុញឲ្យគូនក្រមខិតខំប្រឹងប្រែងបន្ថែមទៀតពិសេសត្រូវជះស្ដៃក្លៀនក្នុងការរីកចម្រើនបីចំណុចដើម្បី SEA Games ឆ្នាំ2023ហុងដាបាននិយាយថា ប៉ុន្តែពួកយើងត្រូវកែតម្រូវការលេងរបស់យើងជាច្រើនទៀតយើងត្រូវលេងជាមួយក្រុមដែលមានកម្រិតស្មើជប៉ុននៅឆ្នាំ2023យើងនៅសល់តែ1ឆ្នាំទៀតទេដូច្នេះมันមានពេលច្រើនទេផ្នែកកីឡាបែកផ្នែកបច្ចេកទេសនិងផ្នែកកាយសម្បត្តិអ្នកទាំងអស់គ្នាត្រូវតែមានភាពស្រេចធ្លៀនចង់រីចម្រើននៅសមត្ថភាពនៃផ្នែកទាំងនេះជារៀងរាល់ថ្ងៃតោះធ្វើវាទាំងអស់គ្នាពួកយើងគួរដឹងថាក្រុម U23 កម្ពុជា បានបញ្ចប់ការប្រកួតជម្រុះពូល K នៃពានរង្វាន់ ASC U23 Asian Cup 2022ដោយឈើលេខ2នឹងមាន3ពិន្ទុបណ្ដោះអាសន្នស្មើជប៉ុនបន្ទាប់ពីឆ្លងកាត់ពីរប្រកួតឈ្នះមួយឈ្នះ U23 Hong Kong 4ទល់នឹង2និងចាញ់មួយចាញ់ U23 Japan 4ទល់នឹង0លទ្ធផលនេះបានធ្វើឲ្យក្រុមកោព្រៃជំទង់កម្ពុជាត្រូវរងចាំអំលទ្ធផលការប្រកួតបញ្ចប់ពូលរវាងជប៉ុននិង Hong Kong នាថ្ងៃទី28ខែតុលានឹងលទ្ធផលពលផ្សេងផ្សេងទៀតក្រុមហ៊ុនតិកណូឌីកូយើងខ្ញុំមានសេវាកម្មដូចជាទទួលមកការសាងសង់សំងំគ្រប់ប្រភេទទទួលចាក់បេតុងរចនាប្លង់ឌីកូហាងផ្ទះវិឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាយីហៅគ្រប់ប្រភេទនិងទទួលរៀបចំឌីកូសួនច្បារសាក់សួរប៉ odim លំអិតតាមរយៈទូរស័ព្ទលេខ089 9207 089ក៉ារ៉េ209 069ក៉ារ៉េ507